មានអ្នកស្លាប់ដោយជំងឺ Covid-19 កើនឡើង18នាក់ជនជាតិថៃ2នាក់ជនជាតិឥណ្ឌូនេស៊ី2នាក់នៅខេត្តបន្ទាយមានជ័យមេគង្គលែនផ្ដើមជីវិតជោគជ័យនិងរីករាយនៅទីនេះការរីករាលដាលនៃជំងឺ Covid-19 ខេត្តបន្ទាយមានជ័យចាប់មានព្រឹត្តិការណ៍សហគមន៍20កុម្ភៈនៃអ្នកស្លាប់ដោយជំងឺ Covid-19 កើនឡើង18នាក់មានជនបរទេស4នាក់មកទល់នឹងថ្ងៃទី16ខែមិថុនាឆ្នាំ2021មន្ត្រីសុខាភិបាលខេត្តបន្ទាយមានជ័យបានឲ្យដឹងថានៅថ្ងៃទី16ខែមិថុនាឆ្នាំ2021មានករណីស្ត្រីជនជាតិថៃម្នាក់អាយុ32ឆ្នាំបានស្លាប់ដោយវិជ្ជមានជំងឺ Covid-19 ក្រោយពេលដែលបញ្ជូនពីមណ្ឌលព្យាបាលនៅក្រុងប៉ោយប៉ែតមកដាក់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពកម្ពុជាជប៉ុនមង្គលបុរីហៅមន្ទីរពេទ្យខេត្តដែលអាការៈធ្ងន់ធ្ងរពេកទោះជាក្រុមគ្រូពេទ្យបានព្យាយាមជួយសង្គ្រោះតាមបច្ចេកទេសជំនាញសុខាភិបាលយ៉ាងណាក៏ជនរងគ្រោះនៅតែស្លាប់យោងតាមរបាយការណ៍ខេត្តបន្ទាយមានជ័យបានឲ្យដឹងថាព្រឹត្តិការណ៍សហគមន៍20កុម្ភៈខេត្តបន្ទាយមានជ័យមកទល់នឹងថ្ងៃទី16ខែមិថុនាឆ្នាំ2021មានអ្នកស្លាប់ដោយវិជ្ជមាន COVID-19 កើនឡើងមានចំនួន18នាក់ស្រី12នាក់ក្នុងនោះមានជនជាតិថៃ2នាក់ស្រីម្នាក់ជនជាតិឥណ្ឌូនេស៊ី2នាក់ស្រីម្នាក់យោងតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តបន្ទាយមានជ័យនៅថ្ងៃទី16ខែមិថុនាឆ្នាំ2021នេះបញ្ជាក់ថារកឃើញអ្នកវិជ្ជមាន COVID-19 មានចំនួន49នាក់និងអ្នកជាសះស្បើយមានចំនួន263នាក់